គ្រប់សួរបងប្អូននៅក្នុងថ្ងៃនេះខ្ញុំមក review ពីប្រភេទមាន់ក្នុងធុងរបស់ខ្ញុំសិតផែនស្អាតស្អាតណានេះសទុយខ្មៅមកគូហើយខាងក្រោយនោះដាងរំញីពណ៌តក្រូចសហើយសិតមាន់ដែលគេសុំទិញខ្ញុំអត់លក់ណាបងប្អូនហើយដូចសទុយខ្មៅនេះខ្ញុំចែកសុំចែកគេងំគេលក់ឲ្យតាមពីជតុងជតុងមិនមែនឡើងមេបានទេហើយកូនវាមកសបុកគេយកទៅអស់បាត់ហើយអញ្ចឹងណាខ្ញុំមាន់ស្អាតស្អាតតម្លៃថ្លៃហើយដូចអានេះអីនេះគេសួរ4 10នាក់អីអត់ត្រូវថ្លៃហើយមាន់ស្អាតហូរតម្លៃថោកឲ្យបានបងប្អូនមាន់ថោកគឺមាន់អត់ស្អាតបើមាន់ស្អាតគឺតម្លៃថ្លៃអញ្ចឹងណាបងប្អូនមាន់មានតាមផែនតាមពណ៌តាមជើងហើយបងប្អូន select មិចថាមាន់តម្លៃខ្ញុំទិញគេតម្លៃប៉ុណ្ណេះខ្ញុំទិញបើឯងថ្លៃម៉េះសំខាន់លើផែនលើពណ៌លើអីដែរដូចដាងរំញីនេះសិតពួកមាន់កម្រហើយដាងសខ្មៅរំញីណាបងប្អូនមកគ្រាប់ខ្ញុំលក់សិត35 40 50ចង្ការចឹងណាបងប្អូនមកគូសិត80មកគូសិត60អីចឹងទៅសំខាន់មាន់ស្អាតផែនស្អាតចឹងណាមាន់ស្អាតមិនដែលថោកមាន់ថោកមិនដែលស្អាតចឹងណាបងប្អូនចាំតែប៉ុណ្្នឹងទៅអរគុណច្រើនបងប្អូន។